ឥឡូវនេះអ្នកនរគ្នាខ្ញុំមកសួរជាមួយនឹងម៉ារីម៉ារ៉ាហើយនឹងរ៉េតថាតើឲ្យខ្ញុំរំលាក់ហ្នឹងគួរភ្ជាប់ពាក្យនៅក្នុងខែណាល្អចាំមើលសួរគាត់អ្នកនរគ្នាបងតោះអូនគិតថាបើបងភ្ជាប់ពាក្យគួរភ្ជាប់ពាក្យនៅក្នុងខែណាអូនចង់ឲ្យបងភ្ជាប់ពាក្យនៅខែណា ខែ7 ហេខែ7ក្នុងឆ្នាំហ្នឹងមែនឆ្នាំក្រោយ ឆ្នាំហ្នឹងឆ្នាំហ្នឹង បើពួកបងភ្ជាប់ពាក្យដែរណាចង់ឲ្យបងភ្ជាប់ពាក្យក្នុងខែណា អឹមឆ្នាំក្រោយ ឆ្នាំក្រោយឆ្នាំក្រោយក្នុងខែណា ឆ្នាំក្រោយ ឬខែមួយមកខែដែលខ្លួនឯងស្រឡាញ់ ខែ4 ខែ4ណាអញ្ចឹងម៉ារីខែ7ម៉ារ៉ាខែ4ឥឡូវសួរចេញម្ដងនិយាយបើសិនជាខ្ញុំមួយលាក់ភ្ជាប់ពាក្យតើយាយចង់ឲ្យពួកខ្ញុំទាំងពីរនាក់ភ្ជាប់ពាក្យក្នុងខែណា ក្នុងឆ្នាំហ្នឹង ឆ្នាំហ្នឹងនិយាយណា ឆ្នាំហ្នឹង ឆ្នាំហ្នឹងអញ្ចឹងឆ្នាំហ្នឹងមានតែ ខែ7 ខែ7ហីខែ7ខែហ្នឹងឯហ្នឹងនិយាយខែហ្នឹងឯតាខែហ្នឹងខែ7ហី ចឹងណាអូ អញ្ចឹងយាយចង់ខ្ញុំភ្ជាប់ពាក្យក្នុងខែហ្នឹង ខែហ្នឹងក៏បានដែរ បើបងភ្ជាប់ពាក្យពីអ្នកលាក់តើគួរបងភ្ជាប់ពាក្យក្នុងខែណាល្អដែលណៃស្រឡាញ់ បើតាមចិត្តខ្ញុំខ្ញុំគិតដូចម៉ារីដែរបងខ្ញុំចង់ឲ្យភ្ជាប់ពាក្យក្នុងខែ7ហ្នឹងហ្មង ខែហ្នឹង Yes វាលឿនពេកណាខែហ្នឹងវាគៀកថ្ងៃហ្នឹងមិនជន់ អឺ អាណាលុយហើយហើយមិនណារោងហើយទៀតណារោងហើយ អូមិនតាន់អូមិនតាន់ទេ អត់ទេបង ខែហ្នឹង កាន់តែលឿនកាន់តែល្អ កាន់តែលឿនកាន់តែល្អ Yes អូ វាអត់ដឹងវានិយាយទៅមកវាអត់គិតថារោងជាមួយសម្អាត រៀបចំវាច្រើនណាស់ណា ចំមកច្រើនណាស់ តែសំខាន់ fan បែងគេចង់ឃើញបែងចង់ពាក្យកាន់តែលឿនហ្នឹង តែណៃចង់ឃើញកាន់តែលឿនដែរ ខ្ញុំចង់ឃើញកាន់តែលឿនដូចគ្នា អញ្ចឹងបងប្អូនអ្នកគ្នាបាទសម្រាប់បងប្អូនគ្នាវិញគិតថាចង់ឲ្យខ្ញុំជាប់ពាក្យក្នុងខែណាល្អដែរបាទកុំភ្លេច comment នៅក្នុងវីដេអូមួយហ្នឹងខ្ញុំសូមណែនាំជាមួយនឹងតួឯកពីមុខដែលបងប្អូនគ្នាលាបមុនចេញទៅក្រៅដើម្បីបានស្បែកមុខគឡូគឡូនិងបែបគេថាថ្លាថ្លាណាត្រឹមតែប៉ុណ្្នឹងទេវាជួយការពារកម្ដៅថ្ងៃបានល្អមែនតើអញ្ចឹងសម្រាប់តួឯកទី1នេះគឺជាមួយ Sun Serum អ្នកគ្នាដែល Sun Serum នេះគឺមានសមត្ថភាពពិសេសដែលមានការការពារ50 PA បូក4ការពារ UVA និង UVB និងជួយទប់ជាតិខ្លាញ់យើងបានល្អមែនតើសម្រាប់ Sun Serum មានការការពារបន្ថែមជាមួយនឹងបញ្ហាឡើងរោឡើងចំឡើងអាចរោហើយប្រភេទ Sun Serum នេះអ្នកគ្នាបាទគឺជាប្រភេទ UV ដែលខុសពីគេថា UV ផ្សេងផ្សេងណា Sun Serum ដែរពេលដែលយើងលាបទៅបងប្អូនមើលជាក់ស្ដែងមុខខ្ញុំបាទគឺមានជាតិសំណើមខ្លាំងមែនតើមានធ្វើឲ្យមុខយើងស្ពៃស្ពោឬក៏លក្ខណៈថាកក់ដុំដុំលើស្បែកមុខទេណាបាទលាបទៅគឺចូលស្បែកមុខយើងអស់តែម្ដងអញ្ចឹងដើម្បីបន្ថែមភាពស្រស់ស្អាតរបស់យើងមួយកម្រិតទៀតយើងមិនត្រឹមតែលាបជាមួយ Sun Serum ទេយើងគឺថែមជាមួយទូអាច2របស់យើងគឺជាមួយ BB អ្នកគ្នាសម្រាប់ BB នេះវិញបងប្អូនអ្នកគ្នាបាទដែលមានបញ្ហាពីការញិចមុនមកសល់ស្នាមតិចៗលើមុខយើងណាអញ្ចឹងបងប្អូនគ្នាដើម្បីចង់បិទបាំងស្នាមយើងបានល្អបងប្អូនគ្នាតបជាមួយនឹង BB បន្ថែមទៀតមកហើយសម្រាប់ពីរមុខនេះដែរបងប្អូនគ្នានៅពេលដែលយើងលាបទៅអត់មានធ្វើឲ្យយើងមានអារម្មណ៍ថាធ្ងន់ស្បែកមុខយើងទេបាទគឺលាបទៅគឺចូលស្បែកយើងអស់តែម្ដងបាទសម្រាប់ពីរមុខនេះបងប្អូនគ្នាកុំបារម្ភបាទខ្លាចនៅពេលដែលយើងបែកញើសទេខ្លាចវាហូរកកស្ពីស្ពុលស្បែកមុខយើងបាទគឺវាអត់ទេបងប្អូនគ្នាបាទមើលជាក់ស្ដែងមុខខ្ញុំនៅពេលដែលខ្ញុំលាប Sun Serum ទី1បាទធ្វើឲ្យមុខខ្ញុំមានសំណើមហើយរាងភ្លឺថ្លាតិចៗបន្ទាប់ពីខ្ញុំថែមជាមួយ BB មួយតង់ទៀតមកគ្នាបាទមុខខ្ញុំគឺកាន់តែម៉ត់ភ្លឺថ្លារលោងបែប glass skin តែម្ដងបាទគឺខ្ញុំស្រឡាញ់មែនទែនជាមួយពីមុខនេះអញ្ចឹងបងប្អូនគ្នាបាទចាំបានស្បែកមុខស្អាតភ្លឺថ្លា glow glass skin កុំភ្លេចប្រើជាមួយ Sun Serum និង BB របស់ក្រុមហ៊ុន Miss Sunflower។